แล้วเจ้าปัญหาละไกลเตี้ยปัญหาละไกลเตี้ยโซธาไปเข้าสามเณรจังไรไล่บ้านปาปเจียห้อยថ្ងៃមួយកើតទឹកដីអបសោកបានយកនៅសំលៀកបំពាក់របស់ប្រហោះមកជ្រៀកដណ្ដប់ហើយដោះសំលៀកហើយបោះហើយដោះសំលៀកបំពាក់សម្ពុទ្ធការសាងរះអស់ទុកតែវត្តពុនចង្កេះមួយប៉ុន្តែនៅនឹងខ្លួនប៉ុណ្ណោះនៅនឹងខ្លួនហើយចេញចាកពីអារាមទៅលេងជាមួយនឹងក្រហោះរហូតដល់ប្រព្រឹត្តអសធម្មឬផឹកបរាជាដើមរួចត្រឡប់មកវិញតើសំលៀកបំពាក់ក្រហមដោះសំលៀកបំពាក់ក្រហមចេញត្រង់ជាពោវិញមកវិញបងដោះឲ្យចេញត្រង់ជាពោវិញដូច្នេះការដើមកំពុងធ្វើប្រពន្ធអនាចារនោះពិខុសសាមណេរនោះកំពុងប្រពន្ធអនាចារនោះពិខុសសាមណេរនោះនៅមានអាល័យនៅលើចៃវងនឹងនៅមានអាល័យភេទនោះដដែលនេះសក្តីនេះសូមអរលោកជ្រាបសូមព្រះអង្គជ្រាបពាក្យថាសូនេះចាំពិខុចាំសាមណេរពិខុនិងសាមណេរទាំងអស់គ្នាមិនមែននិយាយចំពោះពិខុនេះគឺចាំពីរនឹងម្ល៉េះឲ្យចែកជាពីរឯសាមណេរបើប្រព្រឹត្តអសធម្មមិនសមគួរដល់គោលនៃមេធនង្គៈមកហើយបើមានចិត្តអាល័យលើចីវរហើយមកជ្រាបដល់ដល់ចីវរវិញក្រំតែមានធនង្គៈលាច់ចាក់ភេទសាមណេរនោះទៅហើយឯពាក្យថាសាមណេរអត់មានទេប៉ុន្តែការកាន់យកចីវរនោះប្រើប្រាស់វិញមិនឈ្មោះថាលួចភេទឡើយឡើយចិត្តនៅជាប់ចម្រាក់នេះម្យ៉ាងទៀតកាលបើសាមណេរនោះក៏ព្រឹកអសធម្មឡើយផ្លាច់អាល័យលើចីវរអត់មានត្រូវការនឹងស្បង់ចពោរបស់ខ្លួនទៅទេហើយជ្រាកនឹងដល់វិញទៅជាលួចភេទពាក្យថាលួចភេទនេះធ្ងន់បំផុតអត់បួសបានទៀតគេបួសលៀនកំណត់បួសបញ្ចោថៃអាសង្វាហើយសម្បត្តិគឺចូលក្នុងលក្ខលឹងកាលខេនកោលួចភេទបើលួចភេទដូច្នោះជ្រាកនឹងដល់ប្រវត្តិការសាវកវិញបកគលនោះឈ្មោះថាអាផុតបកគលក្នុងលោកនេះមិនឲ្យបួសជាសាមណេរក៏មិនឲ្យបួសជាភិក្ខុក៏មិនឲ្យបួសដែរនេះម្យ៉ាងចំណែកខាងវិខោអញ្ចឹងចំណែកខាងសាមណេរឯចំណែកខាងវិខោវិញបើប្រព្រឹត្តអាលាចារដល់បរាជិកដូច្នោះហើយបើលោកនៅមានអាល័យលឹងជីវរទេហើយជាដណ្ដប់ជីវរវិញមិនឈ្មោះថាលោកទេទេប៉ុន្តែប្រយ័ត្នបើសិនណាជាហ៊ានអះអាងរកវាសាវាពីកកសានេះគនេកែបើហ៊ានវកសាក្តីសាមណេរណាងវិខោណាងសាតណាងអោវណ្ណណាងសាតិចតេត្រេកអរលឹងការស្មាយបង្គំរបស់វិខោសាមណេរក្តីអាសនៈកលិពីអតេហាមគាត់នៅអាសនៈកលិរួមធ្វើអបោសកបាណាជាមួយនឹងវិខុសដតីទៀតវិខុសនោះឈ្មោះថាហៃអសង្វាលួចរួមជាមួយនឹងសង្ឃដដែលខ្លួនឯងធ្លាប់បួសបានជាមានលសាច្រើនធ្លាប់ដឹកនាំគេទៅហើយបើត្រូវបណាចឹកណាមួយហើយនៅតែអះអាងថាអញជាវិខុសដដែលវិខុសនោះបើការធ្វើទៅជាខ្ញុំណាបានលើកឡើងខាងដើមមានការស្រីអននឹងតាមនៃវិខុសស្វែងគុំនឹងការចូលធ្វើសង្កម្មនោះវិខុសនោះឈ្មោះថាលួចភេទអញ្ចឹងមកនេះឈ្មោះថាលួចសង្វាអត់រួចទេបងអានេះដូចគ្នាហើយតទៅទៀតតាមលោកគ្រូវិញ្ញាណទីសាមណេរយ៉ាងនោះឲ្យច្បាស់លាស់បានចប់អានោះមើលតទៅមុខទៀតតោមបាក់តរគូមកវិខុសសាមណេរយ៉ាងនោះធ្វើដូចនេះឈ្មោះថាលួចភេទឡាឬទេបើលួចព្រោះហេតុអ្វីណាអោអានឹងបញ្ហាជាមួយគ្នានេះបើមិនលួចទេព្រោះហេតុអ្វីហើយបើជាមូលខេតលួចតាងអាចបួសបានទៅទៀតដែរឬទេហើយបួសម្ដងទៀតបានដែរឬទេនេះខ្ញុំណាសូមដឹកឡើងបញ្ជាក់ចង់បួសបាននឹងមិនបានបើសាមណេរនោះក្តីពិខុសនោះក្តីដែលថាប្រព្រឹត្តខុសនោះផ្លាច់ចិត្តអាល័យផ្លាច់អាល័យលែងអាល័យនឹងជាពោហើយប្រព្រឹត្តខុសហើយមកតែអនជីវរឈ្មោះថាលួចភេទបើឈ្មោះថាលួចភេទដូច្នេះចូលនឹងកាត់ខេនកោលួចសង្វាលួចភេទនេះចូលជាជាថាលួចសង្វានេះអផបបកគលមួយជិបនេះបួសមិនឲ្យបួសទេបើប្រព្រឹត្តខុសហើយនៅជាប់ចម្រាក់នឹងជីវរអាចបួសជាលែងអាចបួសជាលោកលែងក៏បានលោកធំក៏បាននឹងចំណែកខាងសាមណេរបើវិខុសនោះបើចូលលួចភេទបើប្រព្រឹត្តខុសហើយនៅជាប់ចម្រាក់នឹងជីវរអានឹងត្រូវបរាជិតនោះអានឹងអាចបួសលឿនបានបើចិត្តមិនជាប់ជាប្រនិជ្ជវរទេហើយបែរជាត្រីអរនឹងជីវរវិញនឹងឈ្មោះថាលួចភេទចូលនឹងកាត់ទៅកោបួសភឹកបួសលឿនឲ្យបួសទាំងអស់នេះចែកជាពីរប្រភេទដូចនេះ